ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាភ្ញាក់ផ្អើលណាស់កុមារសៀបឈៀងហេងដែលជាបណ្ឌិតអក្សរសាស្ត្រខ្មែរធ្លាប់ធ្វើការប្រឡងចម្រៀងក្នុងកម្មវិធី The Voice Kids Cambodia កាលពីរដូវកាលទី1បងប្អូនប្រកាសជាបានស្គាល់រួចមកហើយកុមារសៀបឈៀងហេងដែលជាបេក្ខជនក្នុងកម្មវិធីប្រឡងទេពកោសល្យលំដាប់ថ្នាក់ពិភពលោក Cambodia Got Talent ហើយកាលពីប្រហែលសប្តាហ៍មុនត្រូវបានមហាជនជាច្រើនបានដាក់រហស្សនាមឲ្យថាបណ្ឌិតអសរសាស្ត្រខ្មែរនិងថែមទាំងបានទទួលបន្ទុកមាសពីគណៈកម្មការពិសេសអ្នកនាងអំពរទេវីថែមទៀតផងដោយឡែកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺកុមារសៀបឈៀងហេងក៏ធ្លាប់បានចូលរួមប្រកួតចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោកគឺ The Voice Kids Cambodia កាលពីរដូវកាលទី1ផងដែរដោយពេលនោះក្នុងវគ្គ The Blind Audition ប្អូនប្រុសបានជ្រើសយកបទស្វាក្រវីលីអូដែលជាចង្វាក់ញាក់កន្ត្រាក់អារម្មណ៍តែលទ្ធផលប្អូនមិនបានទទួលប៊ូតុងពីខូចទាំង3រូបនោះទេនេះពិតជាស្ដែងឲ្យឃើញនូវសមត្ថភាពរបស់ប្អូនប្រុសដែលមិនត្រឹមតែមានភាពវៃឆ្លាតក្នុងការសិក្សាប៉ុណ្ណោះទេថែមទាំងអាចធ្វើការបកស្រាយចម្រៀងបានយ៉ាងពិរោះផងដែរពិតជាគួរឲ្យសរសើរមែនចាពិតជាស្មានមិនដល់នោះទេថាបងប្រុសធ្លាប់បានប្រឡងចម្រៀងម្ដងរួចមកហើយដែលនៅក្នុងកម្មវិធី The Voice Kids កាលពីរដូវកាលទី1ចាតែលទ្ធផលបងប្រុសមិនបានទទួលលទ្ធផលល្អនោះទេហើយកាលពីគាត់ប្រឡងចម្រៀងគាត់បានច្រៀងផងធ្វើកាយវិការបែបក្រវីដៃរួមពេញឆាកតែម្ដងចាធ្វើឲ្យទស្សនិកជនក៏ដូចជាខូចនៅទីនោះរួមតាមប្អូនចាប៉ុន្តែគួរឲ្យសោកស្ដាយពេលនោះប្អូនប្រុសមិនបានទទួលកៅអីមួយពីខូចទាំង3នោះទេចាហើយពេលនេះដែរអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺប្អូនប្រុសបានចូលរួមក្នុងកម្មវិធី Cambodia Got Talent ដោយបញ្ចេញសមត្ថភាពចាគឺក្នុងការសិក្សាដែលតាក់ទងជាមួយនឹងអក្សរសាស្ត្រខ្មែរមិនមែនលើកយកនៅបទចម្រៀងដើម្បីមកប្រឡងម្ដងទៀតនោះទេចាគឺនេះបង្ហាញឲ្យយើងឃើញថាប្អូនប្រុសមិនត្រឹមតែមានភាពវៃឆ្លាតក្នុងការសិក្សាតែប៉ុណ្ណោះទេចាគឺប្អូនប្រុសក៏អាចបកស្រាយបទចម្រៀងបានថែមទៀតផងដែរហើយពេលនេះដែរប្អូនប្រុសឈៀបសៀងហេងគឺថាកំពុងតែល្បីខ្លាំងមែនទែននៅក្នុងប្រទេសកម្ពុជារបស់យើងព្រោះថាប្អូនប្រុសមានវ័យតែប៉ុណ្ណេះទេប៉ុន្តែអាចសិក្សាយល់ដឹងអំពីអក្សរសាស្ត្រខ្មែររបស់យើងបានចេះច្រើនមែនទែនចាដែលក្មេងទូទៅមិនអាចធ្វើបានដែលមានវ័យសកលនឹងប្អូនគឺពិតជាគួរឲ្យសរសើរមែនទែនហើយក្នុងពេលប្រឡងនោះដែរប្អូនប្រុសបានលើកយកមកបង្ហាញដល់ទស្សនិកជនក៏ដូចជាគណៈកម្មការនៅទីនោះចាបានផ្លឹកមើលប្អូននឹងស្លងអារម្មណ៍តែម្ដងដែលប្អូនមានសមត្ថភាពខ្ពស់បែបនេះចាគឺថាបងប្អូននៅទីនោះគាត់ហូរទះដៃគ្រប់ត្រដល់ប្អូនប្រុសខ្លាំងមែនទែនរហូតទទួលបានបន្ទុកមាសពីគណៈកម្មការពិសេសគឺអ្នកស្រីអំពរទេវីផងដែរចាគឺពិតជាអស្ចារ្យមែនទែននៅពេលបច្ចុប្បន្ននេះដែរប្អូនប្រុសបានធ្វើឲ្យមហាជនដាក់រហស្សនាមឲ្យប្អូនប្រុសថាគឺជាបណ្ឌិតអក្សរសាស្ត្រខ្មែរចាគឺពិតជាស័ក្តិសមនឹងទេពកោសល្យនិងសមត្ថភាពរបស់ប្អូនប្រុសខ្លាំងមែនទែនចាហើយតាក់ទងនឹងព័ត៌មានរបស់ប្អូនសៀបឈៀងហេងនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ
ចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា